្នុងនាមជាក្រុមហ៊ុនក្នុងស្រុកមួយដែលមានចំនួនជាង10ឆ្នាំលើបច្ចេកវិទ្យាហិរញ្ញវត្ថុនិងត្រូវបានទទួលស្គាល់ថាជាក្រុមហ៊ុនឈានមុខគេផ្នែកសេវាកម្មធនាគារចល័តនៅកម្ពុជាធនាគារបានចូលរួមលើកកម្ពស់នៅក្នុងការយល់ដឹងពីបច្ចេកវិទ្យាហិរញ្ញវត្ថុទៅដល់សិស្សនិងនិស្សិតជាង 2,000 នាក់នៅក្នុងពិព័រណ៍ជំនាញសិក្សានិងការងារឆ្នាំ2019ពិព័រណ៍ជំនាញសិក្សានិងការងារឆ្នាំ2019ត្រូវបានរៀបចំឡើងកាលពីថ្ងៃទី9ខែមិថុនានៅបរិវេណវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាកម្មវិធីនេះត្រូវបានរៀបចំឡើងដោយសមាគមនិស្សិតដែលបញ្ចប់ការសិក្សានៅសហរដ្ឋអាមេរិកក្រោមកិច្ចសហការពីក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាសម្រាប់ឆ្នាំនេះដែរប្រធានបទចម្បងនៅក្នុងកម្មវិធីនេះគឺពាក់ព័ន្ធនឹងបច្ចេកវិទ្យាហិរញ្ញវត្ថុបច្ចេកវិទ្យាហិរញ្ញវត្ថុគឺសំដៅដល់ការប្រើប្រាស់បច្ចេកវិទ្យាក្នុងការផ្តល់សេវាផ្នែកហិរញ្ញវត្ថុសម្រាប់ប្រទេសកម្ពុជាបច្ចេកវិទ្យាហិរញ្ញវត្ថុអាចត្រូវបានមើលឃើញតាមរយៈសេវាកម្មជាច្រើនដូចជាការផ្ទេរប្រាក់តាមរយៈទូរស័ព្ទដៃជាដើមសម្រាប់ប្រទេសកម្ពុជាបច្ចេកវិទ្យាហិរញ្ញវត្ថុអាចត្រូវបានមើលឃើញតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាអេឡិចត្រូនិកដើម្បីធ្វើប្រតិបត្តិការសេវាកម្មហិរញ្ញវត្ថុដូចជាការផ្ទេរប្រាក់ទូទាត់ថ្លៃទំនិញបង់ប្រាក់កម្ចីឬកាបូបលុយឌីជីថលជាដើមក្រៅពីការតាំងពិព័រណ៍របស់សាកលវិទ្យាល័យនិងក្រុមហ៊ុនផ្ដល់សេវាកម្មបច្ចេកវិទ្យានិងបច្ចេកវិទ្យាហិរញ្ញវត្ថុពិព័រណ៍ជំនាញសិក្សានិងការងារឆ្នាំ2019ក៏មានជាវេទិកាពិភាក្សាដែលមានអ្នកជំនាញពីស្ថាប័នពាក់ព័ន្ធមកជជែកពិភាក្សាជុំវិញប្រធានបទតើបច្ចេកវិទ្យាហិរញ្ញវត្ថុគឺសម្រាប់មនុស្សគ្រប់គ្នាឬយ៉ាងណាលោកស្រីឆាយកញ្ញាដែលជាប្រធានជាន់ខ្ពស់ផ្នែកទីផ្សារផលិតផលនៃធនាគារឯកទេសវិញបានចូលរួមក្នុងកិច្ចពិភាក្សាបានលើកឡើងថាបច្ចេកវិទ្យាហិរញ្ញវត្ថុពិតជាបានជួយសម្រួលទៅដល់ជីវភាពរស់នៅរបស់បុគ្គលព្រោះសារនិងសារគុំក៏ដូចជាជួយដល់ការចម្រើនសេដ្ឋកិច្ចផងដែរនៅក្នុងពិព័រណ៍នេះផងដែរក្រុមការងាររបស់ធនាគារឯកទេសក៏បានចូលរួមក្នុងពិព័រណ៍មួយនេះដើម្បីបង្ហាញដល់យុវជនកម្ពុជាអំពីក្រុមហ៊ុនរបស់ខ្លួននិងការដែលផលិតផលនិងសេវាកម្មរបស់នេះបានចូលរួមយ៉ាងណាខ្លះក្នុងការអភិវឌ្ឍបច្ចេកវិទ្យាហិរញ្ញវត្ថុនៅកម្ពុជាលោកអតណូរ៉ាដែលជាប្រធានគ្រប់គ្រងធនធានមនុស្សនៃធនាគារឯកទេសវិញបានប្រាប់ឲ្យដឹងស្រដៀងគ្នាថាជាជាធនាគារចូលរួមនៅក្នុងកម្មវិធីនេះគឺដើម្បីនាំយកឱកាសការងារសម្រាប់សិស្សនិស្សិតដែលកំពុងសិក្សានិងបញ្ចប់ការសិក្សាក៏ដូចជាបង្ហាញពីបច្ចេកវិទ្យាហិរញ្ញវត្ថុឬfinancial technology តាមរយៈការសង្កេតរបស់លោកគឺឃើញថាពួកគាត់មានការចាប់អារម្មណ៍ច្រើនដោយសារតែមានការចូលរួមរបស់ពួកគាត់នៅតាមកម្មវិធីផ្សេងៗដើម្បីឲ្យស្វែងយល់ពីចំណេះដឹងបន្ថែមទៀតផងដែរចាសូមអរគុណសម្រាប់សំណួរអញ្ចឹងទីមួយបងគិតថាវាមានសារៈសំខាន់ច្រើនសម្រាប់តែមិនថាជាយុវជនឬក៏មនុស្សគ្រប់រូបទេព្រោះថាយើងឃើញថាការអភិវឌ្ឍទៅលើបច្ចេកវិទ្យាគឺវាមានការអភិវឌ្ឍលឿនមែនទែនទាំងនៅក្នុងប្រទេសទាំងនៅខាងក្រៅប្រទេសដូចជាខាងប្រទេសកំពុងអភិវឌ្ឍឬក៏ប្រទេសអភិវឌ្ឍជាដើមទីពីរយើងមើលឃើញថានៅក្នុងបរិបទស្រុក
នៅប្រទេសកម្ពុជារបស់យើងគឺប្រព័ន្ធ Digital គឺមានការជ្រៀតចូលច្រើនពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ Smartphone ពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ Internet ឬក៏អីចឹងគឺយើងមានការប្រើប្រាស់ច្រើននៅក្នុងហ្នឹងយើងឃើញថាយ៉ាងហោចណាស់ក៏មានមនុស្ស7ទៅ8លាននាក់ដែលគាត់កំពុងប្រើប្រាស់ Internet សប្តាហ៍ថ្ងៃឬក៏ប្រព័ន្ធ Social Media ផ្សេងៗអញ្ចឹងទាំងអស់ហ្នឹងហើយវាធ្វើឲ្យអា Industry បច្ចេកវិទ្យាឬក៏បច្ចេកវិទ្យារ៉ែវត្ថុទាំងអស់ហ្នឹងវាមានការជឿនលឿនអញ្ចឹងវាគឺជា Trend មួយដែល Market របស់យើងនឹងអាចរីកចម្រើនទៅលើខាងហ្នឹងជាស្ដែងទៅចំពោះថ្ងៃនេះបាទផ្ទាល់គឺធនាគារ Actis វិញបានចូលរួមកម្មវិធី Major Career Fair ហ្នឹងគោលម្ដងយើងគឺទី1យើងចង់នាំយកនៅឱកាសការងារមកដល់កូនសិស្សគាត់កំពុងរៀនក្តីឬក៏គាត់ចិត្តបញ្ចប់ការសិក្សាក្តីហើយមួយទៀតហ្នឹងគឺយើងមកណែនាំគាត់នៅវិស័យមួយដែលខ្ញុំគិតថាវាថ្មីសម្រាប់កម្ពុជាយើងគឺតកតងជាមួយនឹង Financial Technologyឬក៏យើងអាចនិយាយថាជាវិស័យហេរ៉ាញ់ធុតាម technology បាទតាមការសង្កេតរបស់ខ្ញុំឃើញថាពួកគាត់មានចំណាប់អារម្មណ៍ខ្លាំងតាក់ទងជាមួយនឹងវិស័យហេរ៉ាញ់ធុតាមបច្ចេកវិទ្យាហ្នឹងដោយសារយើងឃើញការចូលរួមច្រើនរបស់គាត់រាល់ event ផ្សេងក្តីហើយអ្វីដែលខ្ញុំសង្កេតឃើញមួយទៀតហ្នឹងគឺសម្រាប់យុវជនដែលគាត់នៅតាមតំបន់អញ្ញាធានតំបន់ដាច់ស្រយាលឬក៏គាត់នៅតាមខេត្តហ្នឹងគាត់រៀងមានការមានថាការយល់គាត់រៀងមានកម្រិតដូច្នេះហើយបច្ចុប្បន្នខាងធនាគារឯកទេសវិញក៏យើងសម្ដៅដើម្បីឲ្យពួកគាត់ទទួលបាននៅសេវាកម្មនេះដូចគ្នាបាទសូមចែកបងនៅក្នុងកម្មវិធីថ្ងៃហ្នឹងខ្ញុំចូលរួមរយៈពេល3ឆ្នាំហើយអញ្ចឹងលើកហ្នឹងលើកទី3ហើយហើយខ្ញុំឆ្នាំនេះរៀនដាក់ទី12ហើយការងារណាហើយកម្មវិធីលើកហ្នឹងគឺគេផ្សព្វផ្សាយពីមុខជំនាញនៃការងារចំណែកឯខ្ញុំជាទី12ផ្ទាល់គឺខ្ញុំមកក្នុងកម្មវិធីនេះដើម្បីស្វែងរកមុខជំនាញចំណេះដែលខ្ញុំត្រូវនឹងរៀនបន្ទាប់ពីខ្ញុំចាប់ទី12អញ្ចឹងខ្ញុំគិតថាកម្មវិធីមួយនេះគឺសំខាន់ណាស់សម្រាប់សិស្សនៅទី12ដើម្បីឲ្យយើងងាយស្រួលក្នុងការជ្រើសរើសមុខជំនាញដែលយើងគិតថាយើងអត់តំបានគិតគូប៉ុន្តែនៅពេលដែលយើងមកដល់សាលាមកដល់ក្នុងកម្មវិធីនេះយើងនឹងឃើញថាយើងនឹងអាចជ្រើសរើសយកមុខវិជ្ជាអីដែលត្រូវនឹងសមត្ថភាពរបស់យើង